សាធុញាតិអរព្រះញោមបាទសាធុអនុមោទនាព្រះអរចំពោះគុណកសលយេញោមពុទ្ធបរិស័ទគ្រប់គ្រប់គ្នាដែលមានសទ្ធាជ្រះថ្លាបានចោមការហើយនឹងបានចោមការចូលបន់តាមសទ្ធាជ្រះថ្លារបស់យើងរៀងរៀងខ្លួនហើយបន់នេះមិនចំពោះតែបន់ការមួយគឺយត្តញោមពុទ្ធបរិស័ទបានចូលបន់ផ្សេងផ្សេងមានការចូលបន់ទៅស្រុកខ្មែរជួយខាងមន្ទីរពេទ្យកន្តបុផាជួយដល់សង្ឃព្រះសង្ឃមានញោមគុំស្រីដែលជាអ្នករៃអង្គាដើម្បីទៅធ្វើបុណ្យនៅស្រុកខ្មែរនៅខែក្រោយដូច្នេះឃើញថាទេទានរបស់ញោមបានចូលបុណ្យជាច្រើនហោហែនឹងសូមអនុមោទនាព្រះអរចំពោះតែទៀនរបស់ញាតិញោមគ្រប់គ្រប់គ្នាដែលខំប្រឹងធ្វើសន្សំបុណ្យសន្សំកុសលសន្សំទ្រព្យគឺរៃទ្រព្យគឺទៀនដែលញាតិញោមពុទ្ធបរិស័ទខំសន្សំសម្រាប់នៅជាតិនេះនិងជាតិខាងក្រោយជាកំណរបញ្ញាធិរបស់ញោមដែលវល់វល់ការឆ្លាប់នៅក្នុងវិលវត្តសង្សារដោយសារតែពេលវេលាខ្លីមិនមានឱកាសដើម្បីនឹងសម្ដែងព្រះធម៌ទេសនាចឹងសូមលើកយកខ្លីៗដើម្បីពញ្ញាស្មារតីអញ្ញោពុទ្ធបរិស័ទដឹងខ្លះខ្លះយល់ខ្លះខ្លះអំពីព្រឹត្តីនៃព្រះពុទ្ធសាសនាក្នុងការធ្វើបុណ្យការសាមគ្គីនៅក្នុងឱកាសនេះដូចជាឆ្នាំមុនមុនដែរញាតិញោមពុទ្ធបរិស័ទដឹងហើយថាវត្តយើងតែងតែធ្វើបុណ្យការនេះរៀងរាល់ឆ្នាំមានន័យថាមួយឆ្នាំម្ដងមួយឆ្នាំម្ដងហើយធ្វើបុណ្យការដើម្បីអីគឺញាតិញោមពុទ្ធបរិស័ទជ្រាបហើយទីមួយក៏នៅសង្ស័យយ៉ាងម៉េចទៀតគឺញោមសួរគណៈកម្មការសួរថ្មក៏បានដែរញោមណាតែឡើយអត់មានពេលឆ្លើយឡើយសូមចម្រើនពរថាមូលហេតុដែលយើងធ្វើបុណ្យផ្ការាល់ឆ្នាំគឺដើម្បីប្រមូលបច្ច័យមកឧបត្ថម្ភគាំទ្រវត្តរបស់យើងនេះហើយវត្តរបស់យើងកើតនៅឆ្នាំ1985រហូតមកដល់ពេលនឹងថ្ងៃនឹងដោយសារបច្ច័យញាតិញោមបើសិនជាអត់បច្ច័យអត់មានវត្តអត់មានលោកអត់មានបុណ្យនៅទីនេះអត់មានញាតិញោមមកជួបជុំមាននៅទីនេះទេហើយដូច្នេះបច្ច័យទៅទានរបស់ញាតិញោមគឺមានប្រយោជន៍សំខាន់ណាស់ដើម្បីរក្សានៅព្រះពុទ្ធសាសនាដើម្បីរក្សានៅព្រលឹងជាតិខ្មែរយើងពីខ្មែរយើងរួតមកអំពីប្រទេសខ្មែរមកនៅសហរដ្ឋអាមេរិកក្រុងត្រង់រដ្ឋញូវយ៉កនេះគឺបានបង្កើតនៅស្នាដៃមួយគឺវត្តយុទ្ធនារាមបរិញ្ញូវយ៉កនេះឯងអញ្ចឹងអ្នកមុនក៏ខំប្រឹងរសាអ្នកបណ្ដាលក៏ខំប្រឹងរសាអ្នកក្រោយក៏ខំប្រឹងរសា
ទើបប្រពៃណីពុទ្ធសាសនាប្រពៃណីខ្មែររបស់យើងនឹងគួងវងទៅបានមូលហេតុមួយទៀតដែលយើងធ្វើទៅតាមប្រពៃណីនៃព្រះពុទ្ធសាសនាគឺថាមកអំពីមានធម៌កតញ្ញូធម៌កតញ្ញូគឺធម៌ដឹងគុណរបស់អ្នកដតីដែលគេបានធ្វើអំពើល្អមកលើយើងយើងមិនបំភ្លេចហើយយើងគ្មានអ្វីដើម្បីតបស្នងសងគុណគេក៏មានតែធ្វើបន់នេះឯងអញ្ចឹងបន់ផ្កានេះគឺកើតមកអំពីដំបូងបំផុតគឺមានស្ដេចមួយព្រះអង្គហើយយល់ណាក៏កើតអំពីស្ដេចមិនមែនកើតអំពីរាជទេគឺជាយូរយារណាស់មកហើយនឹងឆ្នាំណាពីណាញោមបើតាមរឿងហ្នឹងគឺថាយូរណាស់មកហើយគឺមានស្ដេចមួយព្រះអង្គឈ្មោះវេសភៈញោមណាហើយស្ដេចមួយព្រះអង្គហ្នឹងមានអគ្គមហាសេនហ្នឹងមានជំងឺធ្ងន់ធ្ងរណាស់ព្យាបាលមិនត្រូវរាល់ឆ្នាំអីក៏មិនត្រូវរាល់ឆ្នាំអីក៏មិនត្រូវក៏អស់គំនិតរួតទៅរកប្រសងរត់រវត្តអើហើយទៅដល់វត្តហ្នឹងក៏ជួបនៅព្រះមហាថេរមួយព្រះអង្គឈ្មោះព្រះមហាបទុមហើយព្រះអង្គហ្នឹងក៏ជជែកជាមួយភិក្ខុផ្សេងផ្សេងថាមនុស្សរបៀបនេះមានជំងឺរបៀបនេះតើមានឆ្នាំអីព្យាបាលហើយប្រសងផ្សេងផ្សេងក៏ពិភាក្សាគ្នាទៅក៏ប្រាប់ជាចែកអំពីឈ្មោះឆ្នាំនឹងហើយរាជបរោះនឹងក៏ដឹងតំណែងនឹងមកក៏ត្រឡប់មកវាំងវិញដើម្បីយកឆ្នាំនឹងមកជាបាលអគ្គមហាសីនឹងអហេអគ្គមហាសីនឹងជាទៅអគ្គមហាសីព្រមទាំងព្រះរាជាទាំងអស់នឹងមិនដឹងជាមានអីសងគុណចំពោះព្រះសង្ឃគឺមានតែធ្វើបុណ្យញោមណាហើយការធ្វើបុណ្យពេលនោះគឺស្ដេចនឹងបានយកនៅឆ្នាំដង្កូវផ្សេងផ្សេងដាក់នៅក្នុងប្រអប់មួយយ៉ាងធំហើយមានត្រៃនោះមួយត្រៃហើយមានបច្ច័យនោះ300កហបណៈនាំគ្នាដង្ហែអំពីវាំងចូលមកក្នុងវត្តហ្នឹងពេលចូលមកដល់វត្តក៏ប្រគេនប្រាប់ព្រះមហាថេរថានេះគឺជាពុទ្ធបូជាសូមព្រះអង្គនឹងធ្វើវត្ថុទាំងអស់ហ្នឹងឲ្យคลายទៅជាពុទ្ធបូជាហើយញោមណាក៏ឲ្យព្រះមហាថេរនៅពេលនោះក៏គិតឃើញថាពុទ្ធបូជានឹងគឺជាចំណែករបស់អាចារ្យអញ្ចឹងហើយសូមអាចារ្យនឹងយកនៅទីវត្ថុទាំងអស់ហ្នឹងទៅកាន់កាប់ទៅចាត់ចែងជាកัปពយៈវត្ថុសម្រាប់ព្រះសង្ឃប្រើប្រាស់ទៅក្នុងថ្ងៃអនាគតរួចហើយក៏វេវត្ថុទាំងអស់ហ្នឹងទៅជាពុទ្ធបូជាគឺមានន័យថាការបូជាចំពោះគុណប្រតនៈត្រៃគឺគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃក៏យកវត្ថុទាំងអស់ហ្នឹងឲ្យคลายទៅជាផ្កាហើយផ្ការបស់ញាតិញោមថ្ងៃនេះគឺមាន2យ៉ាងញោមណាបាទផ្កាមួយគឺផ្កាធម្មជាតិហើយផ្កាមួយទៀតគឺផ្កាបច្ច័យបាទផ្កាធម្មជាតិញាតិញោមបូជាចំពោះគុណប្រតនៈត្រៃថ្វាយចំពោះព្រះពុទ្ធរូបនៅលើពុទ្ធអាសនៈ
រិយាបច្ច័យគឺញាតិញោមពុទ្ធបរិស័ទវេចំពោះព្រះសង្ឃដើម្បីឲ្យព្រះសង្ឃដឹងឮថាបច្ច័យមានប្រមាណដើម្បីថែរក្សាការពារឧបត្ថម្ភចំណាយចាយវាយផ្សេងៗនៅក្នុងការគ្រប់គ្រងដឹកនាំវត្តរបស់យើងអញ្ចឹងសូមញាតិញោមពុទ្ធបរិស័ទជ្រាបរឿងសង្ខេបប៉ុណ្ណឹងហើយមានប្រយោជន៍នឹងប្រយោជន៍សំខាន់ណាស់គឺយើងអាចរសានៅប្រពៃណីពុទ្ធសាសនាយើងអាចរសានៅប្រពៃណីខ្មែររបស់យើងជាយូរវាយតទៅហើយប្រពៃណីខ្មែរនិងប្រពៃណីពុទ្ធសាសនាគឺធ្វើឲ្យខ្មែរនឹងស្លូតធ្វើឲ្យខ្មែរនឹងចេះស្រឡាញ់គ្នាធ្វើឲ្យខ្មែរនឹងចេះជួយគ្នាធ្វើឲ្យមានសន្តិភាពនៅក្នុងខ្លួនយើងធ្វើឲ្យមានសន្តិភាពនៅក្នុងគ្រួសារធ្វើឲ្យមានសន្តិភាពនៅក្នុងសង្គមជាតិតែមួយហើយដូច្នេះពុទ្ធសាសនានឹងជួយច្រើនណាស់នៅក្នុងការដឹកនាំគ្រប់គ្រងប្រទេសជាតិនឹងចឹងហើយសូមញាតិញោមពុទ្ធបរិស័ទជ្រាបឲ្យសូមប្រមូលនៅបុណ្យកុសលគ្រប់បែបយ៉ាងទាំងអស់ជាថ្មីម្ដងទៀតដែលញាតិញោមពុទ្ធបរិស័ទបានបំពេញធ្វើគឺបុណ្យកុសលថ្នាក់ទានបុណ្យកុសលថ្នាក់សិលបុណ្យកុសលថ្នាក់ភាវនាទាំងអស់គ្នាតាំងពីថ្ងៃមុនរហូតមកដល់ថ្ងៃនេះសូមញោមទាំងអស់តាំងចិត្តឧទ្ទិសជូនទៅដល់បុព្វការីជូនមានមេត្តាបៃតាចដូនចតាញាតិកាទាំង7ប្រណាមដែលបានបាក់បែកចែកឋានទៅកាន់លោកខាងមុខយូរក្តីថ្មីថ្មីនៅក្តីជាពិសេសគឺបុព្វការីជួននៃវត្តជតនារាមរបស់យើងទាំងព្រះសង្ឃនិងអាចារ្យនិងញាតិញោមពុទ្ធបរិស័ទបាសកបារិកាទាយុទាយិកានិងបុព្វបរិស័ទខ្មែរវីរៈបរិស័ទវីរៈនារីដែលបូជាជីវិតដើម្បីជាតិដើម្បីសាសនារបស់យើងទាំងក្នុងប្រទេសនិងក្រៅប្រទេសក៏សូមបានទទួលនៅផលានិសងរបស់ញាតិញោមគ្រប់គ្នាបានទទួលហើយសម្រួយផុតអំពីទុក្ខគ្រប់បែបយ៉ាងបានកើតនៅក្នុងសុគតិភព3ខានឡើយបើបានសុខបានចម្រើនហើយក៏សូមឲ្យកាន់តែសុខកាន់តែចម្រើនតទៅទៀតម្យ៉ាងទៀតសូមញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាព្រមក្រុមគ្រួសារកូនចៅបងប្អូនបានប្រកបនូវពុទ្ធពរទាំងឡាយគួរប្រការគឺអាយុសម្បានអាយុវែងវណ្ណៈសមានពរសម្បល់កាយប្របោចាត់ឆាយរកតុបានសុខកាយសบายចិត្តពលៈសមានកម្លាំងកាយនិងកម្លាំងបញ្ញាព្រមទាំងសម្បត្តិ3ប្រការមនុស្សទេវតាព្រះនិព្វានយន្តយោប្រាថ្នានៅសម្បត្តិមួយណាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាកំបីអខានឡើយតាមចិត្តបានស្ទោរទាំងអស់គ្នាដោយតទៅនមោតសាភវៈតោអរហតោសម្មាសម្ពុទ្ធសនមោតសាភវៈតោអរហតោសម្មាសម្ពុទ្ធសនមោតសាភវៈតោអរហតោសម្មាសម្ពុទ្ធសអវិជ្ជាបច្ចយាសង្ខារាសង្ខារាបច្ចយាវិញ្ញាណំវិញ្ញាណបច្ចយានិមរូបានិមរូបបច្ចយាសលាយតនំ
សម្មាបាយជ្ជាភាសាភាសាបាយជ្ជាវេទនាវេទនាបាយជ្ជាតណ្ហាតណ្ហាបាយជ្ជាឧបាទានังឧបាទានាបាយជ្ជាពវពវៈបាយជ្ជាជាតជាតាបាយចរិយាមរណังសោកបរទេវតកតមនាសបាយាសាសំភវន្តេវមេតាសកេវលាតតខាកន្តាសសមុទយោហោតេអវិជ្ជាយាទេវអសេសវិរិយកនិរោធាសង្ខារនិរោធោសង្ខារនិរោធាវិញ្ញាណនិរោធោវិញ្ញាណនិរោធាញាមរោបនិរោធោញាមរោបនិរោធាសលាយតនៈនិរោធោសលាយតនៈរោភាសនិរោធោភាសនិរោធាវេទនិរោធោវេទនិរោធាតណ្ហានិរោធោតណ្ហានិរោធាឧបាទានណនិរោធោឧបាទានណនិរោធោភវនិរោធោភវនិរោធាចេតនិរោធោចេតនិរោធាចរិយមរណังសោកបរិទេវតកតមនៈសបាយាសានិរោចន្តេវមេតសកេវលាសតកាឋានតសនិរោធោហោតេអនិច្ចាវត្តសង្ខារាឧបាទវយដ្ឋាមិណោឧបាចិត្វាឧបាសម្មោសុខោយថាវិរិវហាបុរាបរិពុរិន្ទិសាករំផ្លូវតកមាញាតលេនំសង្ឃាបានតបិញដែលញាណសាគរគឺសម្មតឲ្យបិញព្រាបុយមណៃមេញអេវមេវៃតតនំបេតានំអបកាបតេទានដែលទាយុទាយកាទឹងឲ្យហើយពីលោកនេះរមាសម្រាយផលដល់អ្នកដែលចែកឋានទៅកាន់ព្រលោកាដូច្នោអាយអេចិតាបាទីតាំងកុមារសមអត្តផលគឺផលជាទីគាត់ចាត់ណែអ្នកប្រាថ្នាឲ្យតាំងចាត់ឲ្យចូលឲ្យសម្រេចដល់អ្នកឲ្យបានចាប់ព្រមតាមចេសាពេពុរេទុសង្កាបាសូមតម្រែតែតំពួងចូលពេញដល់អ្នកចាន់សោបានដល់ប្រចាំក្នុងថ្ងៃដល់ប្រាំកើតមុនឯជោទិរសោយថាពុនោសោដោយកាមនីមានរស្មីក៏រំរឿងជាកាយវិស័យអញ្ញសេចក្តីប្រាថ្នាទាំងពួងអោយសម្រេចបានណាយតោបរតោតិរោវានតោបរិភានតោជួនមានបញ្ញាជាអ្នកឲ្យនៅអាយុជាអ្នកឲ្យនៅកម្លាំងជាអ្នកឲ្យនៅសម្បល់កាយជាអ្នកឲ្យនៅប្រាជ្ញាសោខាសទ្យាតាមេទាវិសុខังសោតិកាចតេនឹងប្រាជ្ញា
ជាអ្នកឲ្យនៅសេចក្តីសុខដល់អ្នកឯទៀតហើយរំលែកបាននៅសេចក្តីសុខនោះមកខ្លួនវិញអាយុងតែថាបលាំងវណ្ណងសង្ខារជាបរិភាណតើបកួលឯណាបានឲ្យនៅអាយុផងនៅកម្លាំងផងនៅសម្បល់កាយផងនៅសេចក្តីសុខផងដល់អ្នកឯទៀតឲ្យឈ្មោះថាឲ្យនៅប្រាជ្ញាទីធាយិយាសវាទិយាធិយាតបបាយតេបុគ្គលនោលូបាកាក្នុងភពណាណាក្មៃមានអាយវៃមានយោសបរវាក្នុងភពនោនោពវៈទុសាពមាំងកលាំងមាំងក៏ទំពួងចូលមានដល់រាខាទុសាពតិវតាគំទេវតាចូលអបៃបារសានៅអ្នកសាពុទ្ធិនិភវេណអាយអនុភិមនៃប្រពុទ្ធិមជ្ឈារប្រអង្គសាបត្យមីនិភវេណអាយអនុភិមនៃប្រធរទំពួងសាបសង្គៀងអ្នកដោយអនុភាពនៃប្រសង្ឃពួងតតិយសាថៃពួងទុតិសុត្រៃទាំងឡាយចូលមានដល់អ្នកឲ្យបាសោកការងសោកវេលាសតិយចនគិតាសាធម្មតសាធម្មតតាធម្មតុទាំងកលាំងឯតាស្មង្គរតនតយាស្មង្គរសម្បសាតនាចេតសោសំផនៃចតតាជាថ្លាក្នុងបរតនត្រៃនោផងឯចូលជាផលសម្រាប់ចូលជាផលសម្រាប់ចូលជាផលសម្រាប់សាធុសាធុសម្រាប់ទាំងឡាយទេហើយបាទតាមចាំសូមរត់តាមមានគុណទេយោកាលីតោតោសាវគុណទោកាមេកលតាំងមេមេមអូលកាមេនគិណវន្តេហំធម្មញ្ញចតុវិទាំងវរំធម្មេយោកាលីតោទូសោធម្មោកាមេកលតាំងមេមេមអូលកាមេនគិណវន្តេហំសង្ខញ្ញចតុវិទោកាមេនសង្ខេយោកាលីតោទោសោសង្ឃោកាមេតោតੰមេមេនរីទានខ្ញុំធ្វើហើយព្រះគុណឲ្យសូមសច្ចាអតិនផលនេះមកជូនមេតាបៃតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងតូចធំមានបិណ្ឌគ្រប់នេះគុំមកជួបជុំទទួលផលតែកូនចៅបានធ្វើនៅអង្គើជាកុសលសូមទានឲ្យបានដល់ទូមិនដល់ថ្ងៃយ៉ាងណាកុសលទាំងអស់នឹងសូមទីពឹងលើទេវតាសូមមានចិត្តមេត្តានាំផលឡាទាំងអស់នេះជួយជូនឲ្យខ្ញុំផងទូលតំណងគង់ព្រៃស្វេងអាកូននៅឯណេះមិនប្រហែលបានជូនមកសូមមានចិត្តរីករាយដោយសាបាយទទួលយកគុណចៅបានដែរឡើយ
បញ្ជូនមកលោកគ្រូគ្នាតាមបីសាយកំសាន្តសូមឲ្យបាននៅសុខគ្នាគុណចាញ់ទាំងអស់គ្នាបានបូជាជូនទៅអស់សូមឲ្យអ្នកទាំងឡាយសុខសប្បាយទាំងអស់គ្នាកុំឲ្យមានរោគទៀតព្រមទាំងមានសាយសន្តានចូលខំប្រឹងប្រព្រឹត្តសាងសុចរិតធម៌ឲ្យបានសព្វថ្ងៃសាសនាមានផងធ្វើទីសាងភារនាកើតមកក្នុងលោកីទាំងប្រុសស្រីមានវាសនាខំរៀនសូត្រធម៌អាកុំសាសនាព្រះទ្រង់មានបាត់យើងមិនស្គាល់ផ្លូវនឹងដើរទៅព្រះនិព្វានជាទីសុខសែនសាមលះបំបានចាមុនដលយ៉ាងចេញជាគុកស្លាកកម្មាកាតាពាំងគិរិយាំពាំងអ្នកក្រៅជាអ្នកវាចាមានអ្នកសាតិចសេសុខតាំងកតាំងយេសាតាសាញ់ជីណោអង្គយេចសាតាសាយមួយដៅកើតតាំងអុញញាផលាំងមៃហាំងសាពេភាគីប្រព័ន្ធតុតេយេតាំងកើតតាំងសុវិតិតាំងតើតៃសុនបាត់ញាផលាំងមួយយេយេចាតាតាំងតែជាមន្តិទេវាកំផានិវេទយុងសត្វព្រេលោកាំហេយេសាតាវន្តាហារេតុកាមេនុញានភោជនានសាពេរផលតុមេមេចេតុសាពេកុសលឯណានយានយេកាអត់សៃហោយើងខ្ញុំបានកសាងដោយភាកាយវិជ្ជាចិត្តកុសលទាំងអស់នេះអាចជួយដោះជួយបំផិតនាំសាក់នឹងឲ្យជាប់ចិត្តផាត់នៅនីថាអូនបំសាក់តាមានសញ្ញាមនុស្សទេវតារីបាញ់ព្រំតែមានសាក់តូចធំព្រមទាំងសាក់អត់សញ្ញាសូមបានចំណែកបំដែលជាគុណល្អថ្លៃថ្លាយើងខ្ញុំបានរាជនាចាត់ចែងការកុសលនឹងម្យ៉ាងទៀតសត្វឯណាឆ្ងាយអស់ចាពុំបានដឹងសូមទេវតាទៅប្រឹងឲ្យដំណឹងយ៉ាងនេះថាអ្នករត់ជន់នៅឯនោះស្រីឬប្រុសបានជាថាកសាងពុនកិរិយាវត្ថុជាផ្លូវឆើតឆាយហើយគេអត់ទើបផលឲ្យបានដល់អ្នកទាំងឡាយចូលមានចិត្តស្រស់ស្រាយបំទុំកាយទទួលយកសັບលោកទាំងអស់នោះដែលបានរួចតរៀងមកដោយបានបរិភោគនៅអាហារទើបរួចបានសັບទាំងអស់នោះណាបានសុខខាសុខគ្រប់ប្រាណហាយ៉ាងចំណា
សូមឲ្យបានកុំខានឡើយបាទទៀងសម្បត្តិសូមលោកបានចូលនៅតែកុំខានតាមអស់គ្នាដែលមានសទ្ធាជ្រះថ្លាបានចូលបច្ច័យទៅជួយអបធម្មអ្នកដែលមានជំងឺនៅមន្ទីរពេទ្យនៅវិញវិញដែលមានជំងឺនៅមន្ទីរពេទ្យនៅគុណថាផានៅសពខ្មែរទៀតបាទបានចំនួន210ដុល្លារទៀត210ដុល្លារ210ដុល្លារអញ្ចឹងសូមជូនពរជូនប្រសើរដល់លោកតាអូគ្រួសារប្រកបដោយពុទ្ធសាសនាជួយលោកតាអយុវណ្ណៈសុខៈដែលប្រងទាំងសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតានិងបាត់ទាំងទីនពរជូនសម្បត្តិ3មនុស្សតាកូនចៃប្រសើររបស់លោកតាអរណាមួយសូមបានជម្រាបជូនសូមអរគុណលោកទាំងនេះ